ទាំងពជាប្រដ្ឋជាតិទាមទារឲ្យថ្នាក់ដឹកនាំគណៈអយជននឹងចូលប្រកាន់ខាងចិត្តខាងចោឲ្យចុះចេញពីដំណែងមិនទេខ្លួនខ្ញុំចឹងមិនចឹងទេខ្ញុំសូមជំរាបសួរទៅវិញថាចេះជួថាការតាមទាមទារតាមចំខ្នល់ខុសច្បាប់ហើយនឹងការទៅដោះឆ្នោតជាសម្បត្តិតាមច្បាប់កំណត់បរិធម្មនេះនឹងច្បាប់បោះឆ្នោតហើយគឺជាប្រការទី6គត់ដើម្បីបញ្ជាក់ពីលទ្ធិប្រជាធិបតេយ្យប្រកាសតើបរិយាជ្រើសរើសមួយណាជ្រើសរើសបោះឆ្នោតដោយសម្បត្តិដោយជាប្រដ្ឋប្រទេសតាមបោះឆ្នោតឬក៏ឲ្យជាប្រដ្ឋផ្សេងជាទីតាមចំខ្នល់បុរីប្រាប់តបជ្រើសរើសមួយណាខ្ញុំក៏បានបញ្ជាក់ប្រាប់អាកម្ពុជាចោលក្បត់3សាច់កញ្ចេះឈៀនវុនឲ្យច្បាស់លាស់រឿងអាជុនក្បត់ជាតិឯងដាក់សំណើខ្ញុំអត់ទទួលយកទាំងអស់ទាំងពីរនឹងអត់បាច់ជឿឬទេពីព្រោះហេតុអីពីព្រោះការជឿឬរបស់ពួកអាកម្ពុជាចោលក្បត់ជាតិ3សាច់បងកំពើកញ្ចេះឈៀនវុនឯងពេលតែដាក់មកមិនដែលដាក់មកដើម្បីជាតម្លាភាពទេដាក់មកហ្នឹងដើម្បីគឺជាផលប្រយោជន៍ខ្លួនឯងសិតតែយកច្បាប់មកហើយច្បាប់ហ្នឹងគឺជាច្បាប់ចោលមិនមែនជាច្បាប់ជាតិទេបើសិនជាច្បាប់ជាតិនិងច្បាប់អន្តរជាតិរមែងតែងតែរោនភាពយុតិធោតែអាកម្ពុជាចោលក្បត់ជាតិ3សាច់បងកំពើកញ្ចេះឈៀនវុនឯងរយៈការកន្លងមកមិនដែលទៅធ្វើទៅតាមនីតិច្បាប់ទេអញ្ចឹងហើយបាទខ្ញុំតែងតែនិយាយអាពួកដែលវានៅពេលប្រជាពលរដ្ឋធ្វើខុសវាយកច្បាប់មកប្រើពេលដែលវាធ្វើខុសវាយកអំណាចវាមកប្រើដំណើរអាកម្ពុជាចោលក្បត់ជាតិ3សាច់បងកំពើឯងមិនបាច់ដាក់សំណើឲ្យគេជឿទេអ្វីក៏ដោយវាដែលសំណាក់ឯងមានសំណើខាងគេខាងប្រជាពលរដ្ឋក៏ត្រូវតែមានសំណើដែរសំណើដើម្បីទាមទារនូវភាពយុត្តិធម៌ភាពនៅភាពត្រឹមត្រូវយើងត្រូវការអ្នកគេហៅថាអង្គការសហវិជាជាតិមួយនៅចំចំណុចកណ្ដាលដើម្បីរੋពីទាំងធ្វើខុសនឹងត្រូវហើយឲ្យអង្គការសហជាតិដើម្បីរੋភាពឯករាជ្យមួយចំណុចនៅចំចំកណ្ដាលមិនអាចទៅទទួលសំណើអាកម្ពុជាក្បត់បីសាច់បនកពើកញ្ចេះឈិនវុនឯងចេះតែលើកឡើងយកមកដាក់សំណើទាំងពីរនឹងអត់ទទួលយកទាំងពីរនេះខ្ញុំប្រាប់ឲ្យច្បាស់លាស់ពីព្រោះជាសំណើចោលមិនមែនជាសំណើជាតិខ្លួនឯងមិននិយាយតែតែតាមចំខ្នល់វាអាណាធ្វើទៅធ្វើសភានៅតាមចំខ្នល់តែរយៈការកន្លងមកអាកម្ពុជាក្បត់ឯងទៅផ្លន់គេគ្រប់បំណែកទាំងអស់ផ្លន់តាំងពីកន្លែងស្លឹកឆ្នោតផ្លន់ទាំងភាពជោគជ័យរបស់ប្រជាពលរដ្ឋហើយមិនទឹមទាំងឯងទៅផ្លន់នៅក្នុងសភាតែម្ដងទៀតហើយមកលើកពីទស្សនៈច្បាប់តែមិនច្បាប់គឺជាច្បាប់ចោលមិនមែនជាច្បាប់ជាតិទេបាទខ្ញុំចាក់បន្ថែមទៀតបងមកសួរមិញជ្រើសរួចណាបាទតែអេកូណូមតាក់ទងនៃខ្ញុំសិនអូមកយកសួរខ្ញុំបាទហើយលទ្ធិជាតិបតីស្អីហើយសិទ្ធិសេរីភាពព្រោះតែហើយមិនចឹងបាទឥឡូវអេកូណូមខ្ញុំខ្ញុំខ្វាយនឹងឆ្លើយខ្ញុំមកអូមកជ្រើសរួចមួយណាបាទខ្ញុំមានតែសំណួរមិនអាចដូចជាអាកម្ពុជាចោលក្បត់ជាតិ3សាច់បនកំពើកញ្ចេះឈៀនវុនឯងនិយាយស្រាប់ឲ្យច្បាស់លាស់ពីបញ្ហាទៅហៅថាលទ្ធិប្រជាធិបតេយ្យសេរីពហុបកមានសិទ្ធិសេរីភាពតែអាកម្ពុជាចោលក្បត់ជាតិ3សាច់បនកំពើកញ្ចេះឈៀនវុនឯងបានឲ្យគេធ្វើឲ្យនៅបានឲ្យគេធ្វើទៅតាមនីតិវិធីទេនៅពេលតែគេប្តឹងចាប់គេយកទៅដាក់គុកហើយដល់ពេលគេតវ៉ាដីធ្លីអីអានេះសិទ្ធិសេរីភាពវាចាប់គេយកទៅដាក់គុកគេតវ៉ាបានបង្ខំគេនឹងកុំឲ្យនៅផ្ដុំគ្នាឲ្យលើសពី3នាក់អ្នកឯងចាប់គេយកទៅធ្វើបាបគេវាយគេអានឹងសួរថានឹងវាជាច្បាប់លទ្ធិវិជាធិបតេយ្យទេនេះអាកម្ពុជាចោលក្បត់ជាតិ3សាច់បងកំពើកុំឲ្យយកទៅទស្សនៈតែច្បាប់ឃើញតែប្រជាពលរដ្ឋយកការកន្លងមកចេះតែខ្លាចហើយមើលបានចាប់អារម្មណ៍ថា7មករាគេមកជួយតែប្រជាពលរដ្ឋចេះតែមានភាពយល់យោគហើយទទួលស្គាល់ហៅថាគេជួយឥឡូវនេះវិធីបោកទាំងអស់ហ្នឹងប្រជាពលរដ្ឋបានមើលឃើញហើយអាកម្ពុជាចោលក្បត់ជាតិ3សាច់បងកំពើអាកញ្ចេះឈៀនវុនឯងស្ដាប់ឲ្យបានច្បាស់លាស់កុំឲ្យយកទស្សនៈហ្នឹងមកចេះតែគៀបសង្កត់និយាយអត់ដឹងក្បាលកន្ទុយហើយចេះតែកាត់ពាក្យគេយើងត្រូវយល់ឲ្យច្បាស់លាស់លើរវាងអ្នកសារព័ត៌មានមួយគេមានតែសំណួរទេគេអត់មានចម្លើយជាមួយនឹងអាកម្ពុជាចោលក្បត់ជាតិ3សាច់បងកំពើវិវុមិនគេហៅថាអាជីពនៅសារព័ត៌មានបើមិនគេមិនដឹងទេបែរជាខ្លួនឯងហ្នឹងទៅជាសហប្រណិបត្តិការអន្តរជាតិនិងឃោសនាការនៃរដ្ឋសភាឲ្យនិយាយអត់ដឹងក្បាលដឹងកន្ទុយនេះអាកម្ពុជាចោលក្បត់ជាតិបានតែដាក់បានតែធំតងាតែការចេះដឹងអត់មានទាំងអស់តែធ្វើនៅក្នុងទម្រង់សិតថាពួកអាក្រុមចោលនេះបញ្ជាក់ឲ្យបានច្បាស់លាស់បានចាក់មិនថែមទៀតដល់ចម្លើយទៅខ្ញុំនឹងសុំសួរអេឧត្តមបន្តទៀតខ្ញុំចេះខ្ញុំឥឡូវខ្ញុំឆ្លើយមកការអនុវត្តសិទ្ធិមនុស្សទៅតាមច្បាប់ដែលកំណត់ក្នុងការជ្រើសរើសថ្នាក់ដឹកនាំតម្រូវឲ្យមានការបោះឆ្នោតជាសម្ងាត់តាមបោះឆ្នោតនិងការលៃបោះឆ្នោតមិនអាចមនុស្សដើរតាមកម្មផលក្រៃទៀមទាដោយចំហគ្មានការបោះឆ្នោតមានឲ្យតែលិចចុះពេញដំណែងឬមិនចុះពេញដំណែងបានទេបាទប៉ុន្តែអេកូឡូមខ្ញុំបាទសូមកាត់បន្ថយអេកូឡូមបន្តិចទៀតអាកម្ពុជាចោលឯងនិយាយតែការបោះឆ្នោតតែអាការបោះឆ្នោតអាកម្ពុជាចោលឯងទៅប្លន់ភាពជ័យជំនះរបស់ប្រជាពលរដ្ឋហើយឲ្យគេទៀមទាឲ្យបោះឆ្នោតឡើងវិញគេទៀមទាឲ្យរោភាពយុតិធធគេទៀមទាឲ្យអង្គការសហជីវជាតិចុះមកតែអាកម្ពុជាចោលឯងនិយាយថាអ
ត់ឲ្យប្រទេសណាមកលុកលន់បែជាអារឿងជំនួយពីប្រទេសក្រៅតែអាកម្ពុជាឲ្យទទួលហេតុអីបានអាកម្ពុជាឲ្យដើរតែផ្លូវគូចឹងមិនដែលដើរតែផ្លូវត្រូវកុំឲ្យមកដោះសានិយាយអត់ដឹងអត់ដឹងខុសត្រូវនេះអាកម្ពុជាក្បត់បីសាច់បងកពើកញ្ចេះឈៀនវូនឯងនិយាយអត់ដឹងក្បាលដឹងទួយបាទខ្ញុំចាក់បន្តែទៀតទៀតតែតទៅនឹងរឿងធ្វើកតកម្មមិនដំបូងគឺទីមទីឲ្យគណៈបពាជាជននឹងពិនិត្យមើលភាពមិនប្រក្រតីក៏ការបោះឆ្នោតទៅតាមប្រជាប្រដ្ឋនឹងពួកគាត់មានការមិនទុកចិត្តនៅលទ្ធផលនៃការបោះឆ្នោតក៏ប៉ុន្តែគណៈបពាជាជនហាក់ដូចជាធ្វើពើអញ្ចឹងបានប្រជាប្រដ្ឋបដិដំមកដើម្បីធ្វើកតកម្មទីមទីឲ្យគណៈដឹកនាំគណៈបពាជាជនកម្ពុជាចុះចេញពីតំណែងហើយតទៅនឹងខាងគណៈបពាជាជនកម្ពុជាតែងតែលើកថាខ្លួនតែងតែគោរពនៅលទ្ធិប្រជាធិបតេយ្យហើយនឹងគោរពនៅរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាខ្ញុំសូមសួរថាចឹងសូមសួរតើកន្លងមកសួរថាគណៈកម្មាធិការបោះឆ្នោតកន្លងទៅនេះទទួលសម្លេងស្លឹកឆ្នោត3លាន3សែននាក់ហើយគណៈបក្សប្រជាជាតិបាន2លាន9សែននាក់តើឲ្យគណៈកម្មាធិការធ្វើតាមគណៈបក្សប្រជាជាតិដែលមានតែ2លាន9សែនឬក៏ត្រូវគណៈបក្សប្រជាជាតិធ្វើតាមគណៈកម្មាធិការដែលមាន3លាន3សែនអូខេនេះខ្ញុំអាចសួរថាអីគណៈកម្មាធិការឆ្លៅដោយសារប្រហមស្លឹកឆ្នោតខ្ញុំសួរប្រហែលវិញខែធំធំ34ដែលឆ្លាក់លំនាំស្ពតខ្ពស់របស់គណៈកម្មាធិការកម្ពុជាទទួលដឹកនាំការងារបាក់ជំនះការបោះឆ្នោតនោះទទួលសម្លេងទៅជាគណៈបក្សប្រជាជាតិបើសិនជាយើងលួចស្លឹកឆ្នោតមែនគេលួចឲ្យខែធំធំមិនឈ្នះហើយគេមិនលួចឲ្យគណៈឲ្យខែធំធំមិនចាញ់ទេចំណុចទី1ទី2គណៈបក្សប្រជាជនចុះពី90កៅអីមក68ដល់គេថាថយ22កៅអីគណៈបក្សប្រជាជាតិឡើងដូចចូលគ្នាពីរទៅនោះនឹងសំឡេងបូកជានេះទៅជាប្រជាជាតិដែរដល់ទទួល29កៅអីពីមុនឥឡូវតាមទទួល55ឡើងពី29ទៅ55ចុះសួរខ្លួនឯងមើលថាតើអាចបកកាន់ថាគណៈបក្សប្រជាជនគេអ្នករួចស្លឹកឆ្នោតវាត្រឹមត្រូវអត់ថាត្រឹមត្រូវឬអត់គេមិនដែលរួចស្លឹកឆ្នោតឲ្យស្មាក់កៃទេរួចស្លឹកឆ្នោតឲ្យឡើងកៃបាទក៏ប៉ុន្តែចំណុចនឹងហើយអាកម្ពុជាចោលក្បត់ជាតិ3សាច់បនកំពើកញ្ចេះឈៀនមុនឯងរលសម្ដីនៃការនិយាយស្ដីដូចជាចំណុចហ្នឹងអាកម្ពុជាឈៀនអាកម្ពុជាចោលក្បត់3សាច់បនកំពើកញ្ចេះឈៀនមុនឯងយល់មើលឃើញហើយតាខ្លួនឯងធ្លាក់ស្លឹកឆ្នោតតែអ្វីដែលប្រជាពលរដ្ឋគេត្រូវការទៀនទាគឺភាពយុត្តិធម៌ឲ្យអ្នកឯងគេដាំបីអីអ្នកឯងនឹងកេងបន្លំស្លឹកឆ្នោតមកប្លន់ភាពជ័យជំនះមកយករត់ក្រមកហុំពាត់នៅក្នុងនៅថ្ងៃ28កក្កដាហ្នឹងមកហុំពាត់ដើម្បីដាក់សម្លេងទៅជា68វិញដូចជាចំណុចហ្នឹងហើយគេហៅថាការប្លន់នោះអាវាបើសិនជាអ្នកឯងចង់និយាយពីភាពត្រឹមត្រូវអ្នកឯងបាច់ទៅគោកាយថាអូពីមុនគេយ៉ាងម៉េចទេគេអាចចង់ដឹងទៅវាឥឡូវហ្នឹងវាយ៉ាងម៉េចចំណុចហ្នឹងបើអ្នកឯងថាពុតប្រកាសថាអ្នកឯងប្រកាសជាឈ្នះអ្នកឯងបើកចំហឲ្យគេធ្វើទៅហេតុអីបានគេធ្វើបាតកម្មរៀងស្ទះនយោបាយមកទូនសពថ្ងៃហើយបែរជាអ្នកឯងមិនព្រមឲ្យគេធ្វើនេះអាកម្ពុជាចោលក្បត់ជាតិ3សាច់បងកំពើអាកញ្ចេះឈៀនមុនឯងនិយាយបានតែនិយាយជាមួយអ្នកសារព័ត៌មានទេអ្នកអាកម្ពុជាចោលឲ្យពេលណានិយាយកាត់សម្ដីគេកុំឲ្យគេតតែឥឡូវនេះអៀកំសែងមិនកាត់សម្ដីអាកម្ពុជាចោលឲ្យទេនិយាយនៅក្នុងសារតែនិយាយក្នុងវីដេអូឃ្លីបឲ្យបកនៅរាល់សម្ដីអាកម្ពុជាចោលឲ្យពីព្រោះអាកម្ពុជាចោលឲ្យនិយាយពីលិចទៅកើតនិយាយពីត្បូងទៅជើងក្លិចផ្លាស់ចុះផ្លាស់ឡើងមិនដែលតែនិយាយនៅក្នុងលក្ខណៈត្រឹមត្រូវទៅតាមនីតិច្បាប់ទេហើយនឹងភាពយុត្តិធម៌នៅក្នុងសង្គមចំណុចហ្នឹងហើយតែគេទៀមទាដើម្បីរੋអីគឺរੋអង្គការសហជីវជាតិមួយនៅដាក់នៅចំកណ្ដាលអ្នកអាចជាក្រិតមិនលំអៀងមិនចូលបកសម្ព័ន្ធចំណុចហ្នឹងហើយដែលអាចរੋនឹងភាពខុសត្រូវតែអាកម្ពុជាចោលក្បត់ជាតិ3សាច់បងកពើឯងបើសិនជាខ្លួនឯងថាខ្លួនឯងក្រិនបើហេតុអីមិនបើកឲ្យគេយុត្តិធម៌ទៅរឿងហ្នឹងវាចប់បាត់ហើយហើយដំណើរច្បាប់ហ្នឹងក៏វាមិនដល់កម្រិតហ្នឹងដែរហើយបញ្ហាពីរឿងអាកំបាំង7មករាក៏វាមិនងាយធ្លុះចេញដែរដល់តែចុងបញ្ចប់អ្នកឯងកាន់តែរឹតតែគេកាន់តែឃើញពីទង្វើអាក្រក់របស់អាកម្ពុជាចោលក្បត់ជាតិ3សាច់បងកំពើកញ្ចេះឈៀនវូនឯងគេកាន់តែមើលឃើញច្បាស់មែនទេដូចជាអ្នកឯងកាន់តែរើអ្នកឯងកាន់តែដោះគេកាន់តែរឹបអានេះចំណុចនេះខ្ញុំប្រាប់ឲ្យច្បាស់លើសឥឡូវនេះប្រជាពលរដ្ឋបានមើលឃើញកាន់តែខ្លាំងទៅរវាងសកម្មភាពនៅក្នុងគណៈបកប្រជាជនគឺជាគណៈបកបំរើយួនសម្រាប់ខ្មែរហើយអ្នកឯងមិនបាច់មកដោះសារបន្ថែមទៀតទេឥឡូវនេះរឿងអាកំបាំងអាស្រូវទាំងប្រមាណអស់រយៈ40ឆ្នាំជាងហើយបានន័យថាឆ្លុះបញ្ចាំងបញ្ជាក់បង្ហាញឲ្យឃើញច្បាស់តាំងពីឆ្នាំ70មកទល់សពថ្ងៃគឺជាក្រុមចោរបំរើយួនសម្រាប់ខ្មែរហើយក៏ជាឃាតករសម្រាប់ខ្មែរនៅក្នុងឆ្នាំ75មកទល់នឹងឆ្នាំ79ដែរ3ឆ្នាំ8ខែ20ថ្ងៃគឺជាអាចលនាក្នុងអាគណៈបកប្រជាជននឹងគឺជាចលនាសម្រាប់ខ្មែរហើយដល់រត់ចូលយួនហើយមកធ្វើតែខ្លួនឯងមករំដោះជាតិវិញអានឹងហើយអាបីសាច់ក៏ជាអាគណៈបកប្រជាជនអាវាធ្វើព្រះនឹងក៏ជាគណៈបកប្រជាជនពីព្រោះវាមើលឃើញសកម្មភាពសង្គមខ្មែរយើងចូលទៅលើជំនឿសាសនាដោយភាពងប់ងល់ខ្លាំងចំណុចនឹងហើយដែល
ឯងប្រើនយោបាយបោកប្រាស់សង្គមនេះខ្ញុំប្រាប់ឲ្យច្បាស់លាស់អាកញ្ចេះគេហៅថាអាកម្ពូចោលក្បត់បីសាច់បនកពើកញ្ចេះឈានវុនឲ្យបានច្បាស់លាស់បាទខ្ញុំចាក់បន្តែទៀតក៏ឡងតកតងនឹងរឿងថាគណៈបព្វជិជនតែងតែគោរពនៅរដ្ឋធម្មនុញ្ញនេះជានៅកម្ពុជាក៏តែគណៈបព្វជិជនតែពីរឿងការទៀមទាអីរងសម្រាប់ឆោតឬអីនឹងចោលប្រកាន់ថាក្នុងសម្រាប់ឆោតមួយអីហ្នឹងមានភាពអន់ប្រឡេហ្នឹងអានោះមាត់មួយនឹងយីអង្គការសង្កេតការទាំងអស់ក្រៅប្រទេសដែលគេមកនោះគេបកោបផ្សោយយើងពីការបោះឆ្នោតនៅរលូនមានអំពើសង្ស្ការពេលដែលគេរួមសម្រាប់ឆោតយុគឲ្យ27នេះហើយ28គណៈបព្វសង្គមជាតិទៅឆាឆៃកន្លែងទីរដ្ឋសម្រាប់ឆោតតែធ្វើឲ្យការរដ្ឋសម្រាប់ឆោតហ្នឹងមានប្រកបអស់ហើយមិនមែនអញ្ចឹងទេយកមនុស្សទេស្ដាទៅធ្វើឲ្យក្បួនក្បលនៅចិត្តហើយបោះឆោតទៅដល់នឹកឡើងផលិតនឹកឡើងតែតែទៅអស់នោះជាអង្គការណាសំដែងដែលគេមិនអាចអត់អស់បានទេតែតែប៉ុន្តែសហគមន៍អន្តរជាតិក៏បានឥឡូវបងប្អូនស្ដាប់មើលទៅអាកម្ពុជាក្បត់បីសាច់បនកពើទាំងអស់ហ្នឹងវាចង់បញ្ចប់វាមកទម្លាក់កំហុសទៅលើប្រជាពលរដ្ឋថាប្រជាពលរដ្ឋទៅអញញ៉ៃហើយហេតុអីបានប្រជាពលរដ្ឋទៅអញញ៉ៃអាកម្ពុជាក្បត់បីសាច់បនកពើកញ្ចេះឈិនវុនឯងស្ដាប់ឲ្យបានច្បាស់លាស់ពីព្រោះចំណុចហ្នឹងឲ្យប្រជាពលរដ្ឋគេត្រូវទៅឃ្លាំមើលរាល់សកម្មភាពនយោបាយកុំឲ្យអាកម្ពុជាបាត់ជាតិបីសាច់បនកពើកញ្ចេះឈិនវុនឯងហ្នឹងទៅលួចបន្លំទៅគេងប្រវាញ់ទៅលើស្លឹកឆ្នោតចំណុចហ្នឹងហើយតែគេត្រូវការគេតាមដានសកម្មភាពទាំងអស់ហ្នឹងឲ្យឃើញពីសកម្មភាពអាក្រក់របស់អាក្រមអាកម្ពុជាចោលក្បត់បីសាច់បនកពើកញ្ចេះឈិនវុនឯងហ្នឹងគឺជាក្រុមហ្នឹងតែតែងតែលួចបន្លំគេងប្រវាញ់ទៅលើប្រជាពលរដ្ឋចំណុចហ្នឹងហើយតែគេតាមដានហើយនិយាយពីដុតឡានយើងទេទៅនៅគ្នាទៅធ្វើនយោបាយទៅបង្កើតនយោយួនមកឲ្យគេធ្វើទៅមិនព្រមសហការជាមួយគេអាពួកអានិចពេជ្រអាពួកគូជោបសិតតែជាអាក្រុមចោលអាពួកក្រុមអស់នឹងហើយវាធ្វើប្រទាំងសណារឿងអីតែគេមិនធ្វើអស់នឹងគេតាមដានកម្មភាពឲ្យទៅវាយលោកសង្ឃទៅវាយអីអានឹងយើងសូមសួរថាអ្នកណាអាណាតបតៃមើលអាណាតបតៃហើយអ្នកណាអ្នកបង្កចលាចលឡើងដើម្បីអីអានេះគឺជានយោបាយលួចបន្លំសិលឹកឆ្នោតដើម្បីធ្វើឲ្យសង្គមជាតិច្បុកច្បល់នេះអាកម្ពុជាចោលក្បត់ជាតិបីសាច់បងកពើកញ្ចេះឈិនវុនឯងមិនបាច់ប្រើនយោបាយអស់នឹងខែមទៀតទេពីថ្ងៃនេះទៅវិជាពរដ្ឋគេមើលឃើញហើយអង្គការសហជីវជាតិក៏គេមើលឃើញអត់ដែរពីទង្វើអាក្រក់របស់អាកញ្ចេះហើយអាកម្ពុជាចោលក្បត់បីសាច់បនកពើកញ្ចេះឈិនវុនឯងនឹងគេប្រាប់ឲ្យច្បាស់លាស់គុំឲ្យមកនិយាយឲ្យអាការនិយាយស្ដីមិនដែលឲ្យគេនិយាយឲ្យបានត្រឹមត្រូវទេឆ្លងវាឆ្លងវានោះលេចកលុកកលិចលុយនេះជាមួយអៀកំស្រីចាប់អ្នកឯងលុតអ្នកឯងទៅតាមអន្តរបណ្ដាញហើយឆ្លប់បញ្ចាំងឲ្យបានច្បាស់លាស់បាទខ្ញុំចាក់បន្ថែមទៀតក៏ទោះថាលទ្ធផលនៃការបោះឆ្នោតនេះគឺមានភាពមិនត្រឹមត្រូវដែរអត់មានអត់មានអង្គការអន្តរជាតិណាមួយក៏ខុសទៅមានតែអង្គការអន្តរជាតិដែលលោកអៀងទៅខាងគណៈបក្សប្រជាជាតិគឺជា Human Rights Watch ទៅតែទាំងណាបានគាត់គេរៀបចំមនុស្សទី3ដែលរៀបចំអាហ្នឹងសម្រាប់ធ្វើយ៉ាងម៉េចឲ្យតែប្រទេសកម្ពុជាហ្នឹងមានការធំធោចចិត្តមួយទៅប៉ុណ្ណឹងបាទប៉ុន្តែអេក្រឡាំខ្ញុំបងប្អូនស្ដាប់មើលទៅអាកម្ពុជាចោលក្បត់បីសាច់បងកំពើកញ្ចេះឈិនវុនអាការនយោស្រីវាមិនដែលទទួលកំហុសទៅដល់មានទេទៅចោលទៅអង្គការសហជីវជាតិឯណាមិនជើងខាងគណៈបក្សសង្គ្រោះជាតិឯណាគេអត់មានទៅកាន់ជើងគេមើលឃើញពីទង្វើអាក្រក់របស់អាកញ្ចាកម្ពុជាចោលក្បត់បីសាច់បងកំពើឯងហ្នឹងមិនដែលធ្វើអីទៅតាមភាពត្រឹមត្រូវកលិចកលុយបោកប្រាស់សង្គមធ្វើអស់រយៈកាលច្រើនឆ្នាំហើយលើកមុនណាអ្នកឯងយកអាទិសដីអស់ហ្នឹងដោយសារមានអាបីសាច់ទីអនុវាមកជួយសហការជួយទេសនាបញ្ចប់សង្គ្រាមពីឥឡូវទៅមុខទៀតប្រជាពលរដ្ឋមិនអាចទទួលយកពីឥទ្ធិពលបែបនឹងថែមទៀតទេឥឡូវមានតែចំណុចមួយទេត្រូវតែរកដំណោះស្រាយជាតិឲ្យបានពិតប្រាកដហើយអាកម្ពុជាចោលក្បត់បីសាច់បងកំពើកញ្ចេះឈិនវុនឯងមានជម្រើស2ទី1ត្រូវតែចោះចេញពីតំណែងទី2បើមិនចឹងទេអាចអនុគ្រោះឲ្យបោះឆ្នោតឡើងវិញសាថ្មីរឿងរាប់សិលឹកឆ្នោតពីថ្ងៃនេះទៅមុខទៀតគេលែងទទួលស្គាល់ហើយនេះខ្ញុំប្រាប់ឲ្យបានច្បាស់លាស់អាកម្ពុជាចោលក្បត់បីសាច់បនកំពើកញ្ចេះឈិនវុនឯងបាទខ្ញុំចាក់បន្តែមទៀតខ្ញុំសួរអេក្រដំបន្តិចទៀតថាតើតោងនឹងខាងគណៈបព្វជិជនកម្ពុជាតែគាត់ថាខ្លួនឯងគោរពនៅរដ្ឋធម្មនុញ្ញនៃប្រជាជនកម្ពុជានេះក៏មិនតែកន្លងមកការប្រជុំសភានោះដោយឯកបកអញ្ចឹងរដ្ឋធម្មនុញ្ញគឺតម្រូវឲ្យមានសេរីពហុបកជាប្រជុំសភាដំបូងក៏ប៉ុន្តែគណៈបព្វជិជនកម្ពុជាគឺបានរំលោភបំពាននៅរដ្ឋធម្មនុញ្ញក៏មិនតែនៅលើថាខ្លួនឯងតែខ្លួនឯងថាបរិយាថាគណៈបព្វជិជនរំលោភរដ្ឋធម្មនុញ្ញមើលទៅព្រមថាថាគណៈបព្វជិជនរំលោភរដ្ឋធម្មនុញ្ញដោយថាយើងប្រជុំសភាដោយឯកបកនេះឯកឧត្តមប្រជុំសភាមិនមែនឯកបកទេប្រជុំសភានោះគឺបកតែមានកាយរបស់វាអាចទៅប្រជុំបានក៏ប៉ុន្តែគណៈបកសកលយើងមិនអាចទៅបង្ខំឲ្យគណៈបកមួយដែលមានឬក៏អ្នកដំណើរដែលជាប់ក្រោមហើយដែលមានកាយរបស់គាទៅអង្គុយប្រជុំគ្នាយើងមិនអាចបង្ខំបានទេគឺជាឆន្ទៈសិទ្ធិរបស់គាត់ក៏ប៉ុន្តែឈ្មោះគាត់ជាអ្នកដំណើរជាប់ឆ្នោតនៅពេលដែលគេបើកសភានៅពេលដែលប្រកោណាប្រមាថាលោកយើងទៅជាអធិបតីក្នុងការបើកសភាអង្គរបានជួយរបស់គ្នាទៅចូលរួមនេះប្រភេទអង្គរបស់គ្នាយើងឃើញក្នុងទូទៅឲ្យសម្បត្តិជួយគ្រប់គ្នាតែ
ไอ้เนี่ยต้องอ้อนนะว่าที่เนี่ยนายให้เอากดโจ้ไปให้เอากดไปฉบับแล้วไปมองพื้นฟูการบ่มบ้านจีบรัดแต่มาสอบไปก่อนให้ของเจ้าทักเกณฑ์มาคอร์ดมันเคลื่อนเคลื่อนตรองน้ำมือเด็ดขาดและไปจุดคอร์ดของมันเองให้บอกว่าปรับจังเลยตรองน้ำกันด้วยครับแล้วไอ้กระน้องมาทักมันมันลมโลมันเปลี่ยนเลยนี่อากมปูเจ้ากบจีบใบสายมองกระเปืออากันเจ้าชินวุ่นไอ้นี่ยีท้าคือยังยีท้าอัดไอ้กระป้าเตี้ยเลยประชุมคุณไอ้คุณไอ้ตาอัดเป็นบังคับอ่ะน้องฉบับละยังยีปีฉบับกระร่มเนื้อขนมมาโรยมาไปใบอาสนะได้หาท้าวิจังกีฉบับเบอร์หาแต่ฉบับรถรถจักรมนุษย์ให้เบอร์สั่งกีอัดเมียนมามาโรยมาไปใบเต้อันนั้นไอ้กี่หาแต่ไอ้กระป้านั่งอากระปูจอกบัดใบสายกันใบสายบอลกระเปือกันเจ้าชินวุ่นไอ้นั่งให้ได้บ้านมันโยกไปตรีใส่อ่อนนั่งให้กันไหลนั่งไอ้มือมันเคยเนี่ยให้ได้บ้านมือมันเคยไปผัวอากรมจอนั่งวิ่งมันได้แต่ตัวสกอร์รอปัญหาเอาไว้ในการล้างมันต้องสังคมที่อ๋อระยะเป็น34ชั่วโมงบอกปราศสังคมอะรวมมันจะแอดอ่อนนั่งโดยเจ้าชมเลยนั่งมันไม่มาเบาตีตีกันไม่มากระไลตีนี่อากรมปูจอกบัดเจ็ดใบสายบองกระเปือกันเจ้าชินวุ่นไอ้บักเข็มจับมันแทนที่เราทำตัวนี้เอาน้ำไอ้ปัญญาท่ามันกำลังต้องอะไรนะไอ้กระดมมันกำลังต้องละมันกำลังทำอะไรมันกำลังอาการแบบเพี้ยนนี่อันนี้มันกำลังเนี่ยในการทำเรื่องนี้มันไอ้ที่ยืนเรื่องว่ากำลังต้องละเรื่องกำลังการประชุมเพี้ยนเอาไอ้กระปั๊กเลยมันเป็นการจูรุ่มปีกันปรับเป็นช่างโอ้ก็ก็ได้ปฏิชันจูรุ่มการประชันแต่มันอาจจะใช้สไลด์ผมปะเอ็มแม้จะมีท่าเพี้ยนตัวแต่กระปั๊กแต่ว่าเราบางคนยังเพี้ยนเองคือเนี่ยจบชอบเราบางคนยังรับเพี้ยนก็ไม่ได้เราทำนโยบายประชิดจากการมีความรู้ที่มันมาเยอะมีเยอะปีระบบสไลด์ผมปะระบบสไลด์ผมปะเป็นเจ้าในการประชันน้อยสไลด์เรายึดปัจจัยจูรุ่มอันนั้นให้สไลด์ผมปะมันแม่งคุยจะเข้ารับมาให้สไลด์ผมปะเองแม่งมาให้ดังคุยจะเข้ารับเพี้ยนเขาจะโจมต่อข้างนี้อันนั้นให้สไลด์ผมปะเองแม่ตีสไลด์ผมปะคือการควบคุมลอยกับปุ๊บคือพอเราวัดเราไปกับปุ๊บเจอเรื่องสมาชิกที่หายเจอเรื่องขนาดแบบน้องข่าวรัฐบาลแบบไปน้องอยู่ไปเชียร์ขณะตาหน้าแค่เขาแต่คุณยอมรับที่หายไปขณะตาหน้าตาเท้าท้ายเหมือนโปร่งเต็มคุณยอมรับที่ดีอันนั้นเฉลี่ยอยู่มาปุ๊บอันนี้เปียกวันเราเคยปุ๊บตายนั่งเพราะฉะนั้นเนี่ยอากมปูจอกบดอากมปูจอกบดจิตใบสายบอลกระเปื้อกันเจี๊ยชินบุญไอสตาร์บานจะมาเหรอเปี้ยเสร็จไปหุบปะมันเหม็นจำแต่เนื้อขนมโชว์ชั่วเนื้อไอโชว์ชั่วอันนั้นวิจิเสร็จไปหุบปะเฮ้ยเปี้ยเสร็จไปหุบปะนั่งเวรุ่มซ้ำดึงเนื้อขนมสะเพียดึงอ้อไม่เกี่ยวหาตาลึกที่ไปเจี๊ยตับไตนี่อากมปูจอกบดจิตกุมออยู่มือตุ่มหน้ามันเหม็นเท้าตาเนื้อไอหมอชเนี่ยเฮ้ยอ้อยล้างตะครุนไอเกี่ยวหาตาลึกที่ไปเจี๊ยตับไตดิพี่เอาตาลึกที่ไปเจี๊ยตับไตนั่งอ่ะต่อราบนาไตเมียนเนี่ยได้จุ่มตัวนึกน้องสภีแต่โจร่วมร่วมเตียงอ้อเกี่ยวหาตากระมนึกน้องมาโรยมาไปใบอันนั้นมันหาตาวิจิตรลึกที่ไปเจี๊ยตับไตใส่ไปหุบปะก็ปนไตเบอร์ซึ่งกินเนี่ยไอ้เนี่ยให้เนี่ยไอ้มาโชว์น้องสภีทำเนี่ยไอ้อันนั้นเกิดมันไอ้หาตาลึกที่ไปเจี๊ยตับไตได้เกี่ยวหาตาจีลึกที่ปนไตก้านี่อากมปูเจ้ากบจิตใบสายบองกับปืออากันเจี๊ยชิ้นบุญไอ้กมอญมณียีอ่างแต่เมียนอมนัดจะเจียนชลีกีบ้านหอยเจียนเตอร์ต้องฉบับไม่จะหาแต่จิตฉบับแต่อากมปูเจ้ากบจิตใบสายบองกระเปื้อกันเจียชินบุญไอ้ในเยกากระลองม้ามันได้อยู่ฉบับนามวยมาแพร่ไอ้ขโมยมาตรีใส่อ่อนนึงมาเจตเจ้าประกันให้ดอซาตะลือจุ่มน้อยมวยตะยูตะตรมตะเนี่ยแดงโชว์ชั่วบอชนาวไทยเกมันคว้าวิริยโชว์ชั่วบอชนาวแต่จุ่มน้อยนึงมวยที่พี่หาแต่ละที่ไปเจียตับไตวิรุ่มตู้เตียงประเทศเตอร์อันในวัดตามฉบับประกาศต่อมนุษย์โดยเจ้าจุ่มน้อยนึงไอ้มันเมนตะยูกรมอาสไลกบจิตยูมาตามบังคอมมาสหการที่มือคุณเองให้เอาเกตตัวสกอร์ให้หมดไล่บันลังบังการรักสเพียคุณเองอันนั้นไอ้กี่ห้าไอ้กี่ป่านั่งบุกน้องฉบับไปเข้านี่อากรมปูเจ้ากบจิตใบสายบองกระเปืออากรเจียชินบุญเองมุ่งในการยิ่งใส่กลุ่มออยู่แต่ตื้อใส่ในการแต่จมูกหมอกค้างปัดดังกระบาดดังกระตุยนี่ยังมันเจาะบานฉบับเลยอากรมปูเจ้ากบจิตใบสายบองกระเปือกันเจียชินบุญเองบ้างชมบองโอนรวมจำสาพิธีใบจิพิบันโตยมหนึ่งชลบเป็นจังออยคืนอากรมปูเจ้ากบจิตใบสายบองกระเปือกันเจียชินบุญบ้างสมอก